នេះស្ដាប់ក្រោយគេជួយកោស្ដាប់ក្រោយទៅ15អូខាងនេះគេគូ10ហ្នឹងអឺណាដល់ទីខាងមួយទី1ដល់15ដល់ខាងបាទទៅ10ហ្នឹងយកមកវិញដែរទៅខាងមានគេមានហ្នឹងអឺខាងហើយអស់ឥឡូវនេះគង់តាមឃើញនិយាយខ្ញុំទៀតហើយម្នាក់នោះដឹងបាទនេះវាគង់និយាយមើលឃើញអត់បងខ្ញុំប្រាប់វាណាស់ដើមព្រីងអីអើយនៅឯណាI'm not happy, no free.